អូមិនម៉ៃវាຕົកចោលអញ្ចឹងម៉ៃវាទៅណាយើយមិនមកលេងអំអញ្ចឹងអាយ៉ាទៅក្នុងក៏ចេះម៉េចហើយមីឡាំចៃមិនក៏មិនចេះបរៀនកូនវាហាត់ទៅអីងងគូទៅទៅម្ដងសោះអូអូអូឃើញទេឃើញទេស្រួលហើយអឺឃើញទេទៅចាក់ស្រួលហើយអឺអើយផ្ទះដូចដូចគ្នាអញ្ចឹងតរនៅណាទៅលោកតែគាត់លេងមិនចេះរឿងនឹងតែសិនអូអានេះតែ 32C ចិត្តដល់ហើយចឹងអូនោះផ្ទះហ្នឹងឯងឃើញហើយកូនម្ដាយបានជប់អំឡំយ៉ាងហើយខានជប់អំឡំយ៉ាង3ខែហើយមិនចង់ដាក់ទេបើមិនបានដាក់វាមិនបានទេយល់ឯងមិនចេះនេះប្តីមិននៅដាក់តិចតិចទៅវាស្ងាត់ទៅបានទៅនៅក្បែរគិនឡាននឹងទៅគេមិនឃើញយល់ឆ្ងាញ់ណាស់មានន័យណាស់លោកអើយឲ្យទៅផឹកស្រាថ្លៃផឹកបិចបានច្រឹកមីឡាំយ៉ងផឹកអានេះឆ្ងាញ់ចាំតិចណាកូនណាមកមេចឹកកដឹងសិននឹងបិញឲ្យតើគេចឹកកដឹងសិនហើយចុះអាណាមកគួរធ្វើស្អីចឹកកដឹងអីស្មាននឹងវ៉ៃមេចឹកនេះតើបើកទ្វារទីណាជាកាមេរ៉ាម៉ែអាណាបើកទ្វារគួរធ្វើរកអីហើយចុចចុចម៉ែអីតើឡាហេរ៉ូថៃនឹងអាណាងាប់ក៏ចុចចុចម៉េះមានដឹងខ្យល់ដឹងអីដឹងគេមិនពេញត្រូវការភាពស្ងៀមស្ងាត់ទេចង់នៅកន្លែងរំងាប់អារម្មណ៍នេះវ៉ាវខោបើកទ្វារឲ្យណាអុយណាគេទេទៀតឲ្យលោកអុយហានីហៅឡូចាបងអូនឹងឯងអាឡូអូនមកលេងបងឡាំចង់នឹកដូចគ្នានឹងណាអឺដឹងហើយដឹងហើយដឹងហើយចាកុំទៅទៅវិញទេមិនអីទេចាចាំតងាប់ទៀតចុចតាណាចំដូចម្លំយ៉ៃបាំងដាំដងទៀតហេតុថៃវានឹងវារកអីវាធុញដល់កហេមហាម៉េតក៏មិននៅផ្ទះទៀតតែចោលខ្ញុំបាត់ងាប់បាត់ហើយញាក់នៅតែឯងហើយធ្វើអត់បាត់ផងហ្នឹងហើយមិនក៏មិនចុះមកណាគេជីពីណាគេជីដូចមិញាវិញចុះមកវាទៅណាមិនយកខ្មែងមកចោលអញ្ចឹងយកកូនមកចោលអាយ៉ាហើយពីណាគេនាំមកដាលេងអាយូហូយអាយូយហើយមកទៅណាចុះមកវាទៅណាមិនក៏បដៅកូនអញ្ចឹងទាំងហៅមកតែឯងហៅមកហើយមកមកមកអំនាំទៅដាលេងអាយូយស្គាល់ខ្លាំងណាស់អូយមកទៅលេងជាមួយអូមិនម៉ៃវាຕົកចោលអញ្ចឹងម៉ៃវាទៅណាយូយមិនមកលេងអំអញ្ចឹងអាយ៉ាទៅក្នុងរុញអានេះទៅណោះបាច់យកវាតាមឯហ្នឹងទៅទៅជាមួយអំម៉ៃវាអត់នៅតោះទៅលេងជាមួយអំណាស្អុយស្រាអត់តោះទៅលេងជាមួយអំទៅក្នុងផ្ទះម៉ៃវាអត់នៅតោះThank you.
ស្បែកជើងថ្មីថ្មី Complete Paint Fan Mahamed អាចអញ្ជើញមកដល់ហាងផ្ទាល់មានការបញ្ចុះតម្លៃ 50% រហូតដល់ថ្ងៃទី1មករា2023និងបានជួបរូបខ្ញុំផ្ទាល់ព័ត៌មានបន្ថែម088 88ការ៉េ4 9ចាំបងសម្លាញ់ចឹងប៉ុណ្ណឹងហើយណាអូនប្រញាប់យកកូនទៅជួបបងឡាំចឹងចាបាយអើយកូនមីនំកូនមីម្ដាយទៅលេងហើយហាកូនកូនខ្ញុំបាត់ទៅណាហើយមកចឹងអើយមកកូនចឹងណាកូនខ្ញុំទៅណាពេលណាយកកូនខ្ញុំទៅណាលោកអើយចុះកណ្ដឹងតិចសិនទៅលេងរំវងឆ្នាំថ្មីកុំជុំអីណាអំឡំទៅកន្លែងស្ងាត់ពីនេះអូយកុំជុំកុំជុំមួយកុំជុំអូកុំជុំណាទៅបន្ទប់អូនណាហីគេបរៀនក្មេងហាលទឹកនេះដូចតំណងមីងាវក្មួយហីអូក៏ចេះម៉េចហើយមីឡាំចៃមិនក៏មិនចេះបរៀនកូនវាហាលទឹកហីជីមិនក៏វាត្រូវតែអញ្ចឹងកូនឡើងប៉ុណ្ណាណែឲ្យហាលទឹកមើលឆ្អឹងឡើងរឹកមាំមើលកូនគេហាលទឹកខ្មាស់គេកូនគេប៉ុណ្ណឹងពីពីខែនេះកូននេះមិនតត់ដោះសក់ផងមិនត្រូវអញ្ចឹងត្រូវយកមកងាហាទឹកបានបានតហាទឹកជាមួយអ៊ំខ្លាំងកាលាម៉ោងដាក់ប្រឡែងក្នុងទឹកវាដែរស្អីវាក្មេងវាណែតប្រធរនីក្នុងទឹកថែណែតវាវាអត់លេចទេមកតហាទឹកជាមួយអ៊ំមិញាអូយមើលកូនគេលោកអូយតពីខែសក់គេចេះហាទឹកហើយមើលកូនវាវាល្ងងអញ្ចឹងបានកូនល្ងងຕົកតែក្នុងបន្ទប់ក្នុងផ្ទះអញនាំកូនវាតហាទឹកម្ដងសិនអ្នកមើលកូនគេអូម៉ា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 អូយមើលសក់តពាក់សក់ស្អីបាត់គ្នាតងៅហើយអូអូតាអូយអំរំតាហែទឹកជាក់ជាក់ម៉ាក់មកកុំជុំកុំជុំអូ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 យក្មួយក្មួយនេះមើលឯងមើលនេះណែណែណែអូយមើលនេះអូយមើលគេហែទឹកហ៎តោះមកមើលគេហែទឹកហ៎ឃើញហ៎គេហែទឹកគេហែទឹកឃើញអត់ឃើញហ៎គេហែខ្លាំងអញ្ចឹងហ៎កុំឲ្យចាញ់គេខ្មាស់គេឃើញហ៎ណែកូននឹងអត់សក់ដូចគ្នាឃើញអត់មកពីតំបន់ដូចគ្នាឃើញហ៎គេចេះហែទឹកឃើញហ៎នេះនេះនេះឃើញអត់តើតើហេតុទឹកធ្វើម៉េចខ្លះគេធ្វើម៉េចខ្លះទឹកភ្នែកលះហេមលះហាមឲ្យហេតុទឹកអត់រៀនឆ្លាតសោះចាំគេឲ្យឆ្លាតមើលនេះនេះម៉េចឃើញទឹកនឹងចង់សម្រក់ទឹកភ្នែកហ៎អ៊ំបរៀនឲ្យចេះឲ្យស្គាល់ពិភពលោកនឹងថាវាធំធេងប៉ុណ្ណាសមុទ្រធំហ៎ងៅអាចជ្រែកបានប៉ុន្តែរឿងអីទឹកអាងមកកវិចនឹងងៅជ្រែកមិនបានអ៊ំបោះផ្លិប3នាទីងើបរអ៊ំហ៎អ៊ំប្រាប់ឲ្យទេណាកុំសោយសោកអានឹងគេបរៀនឲ្យឆ្លាតបរៀនក្មេងឲ្យឆ្លាតគេឲ្យហាទឹកចេះឆ្វាច់ឆ្វាច់ឆ្វាច់ងើបភ្នែកនោះឃើញកូនគេសុទ្ធតែចងដៃចងជើងកុំយំបែរទេតើឥឡូវ2នាទីតើអ៊ំបរៀនហាទឹកមកហាមួយអ៊ំអានឹងគេហាចេះមកមកអូអូអូឃើញទេឃើញទេស្រួលទេអឺឃើញទេតែចាក់ស្រួលទេអឺអឺអឺហាហាអឺអឺងើបមកវិញឃើញហ៎អឺហាទៀតទៀតទៀតហាមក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 ហាអូអាហ្នឹងគេហៅស្រែកមកយំចឹងគេឲ្យហៅទឹកអូបាត់យំទៅក្មួយអូកុំជុំកុំយំហាមកហៅទៀតអំអាយហៅទៀតហៅទៀតហៅម្ដងទៀតហោដាក់ដាក់ជើងទៅជែកទៅជែកហោធាក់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 អូស្រួលហើយស្រួលឃើញហ៎ទៅជែកស្រួលហើយអូយអូអីសិលេងកូនជុំអូអូកុំជុំកុំជុំហៅអូតិចស្មងឡាំចាចុះណាចុះកូនខ្ញុំធ្វើអីហ្នឹងហេយកបរិញ្ញាកូនហៅទឹកកុំមកចិត្តកុំមកចិត្តចុះកូនខ្ញុំចាំមកទឹកអញ្ចឹងកុំកុំជុំណាស៊ីមណាស៊ីមសិនកូនខ្ញុំហៅគាត់មកបរិញ្ញាផងមកកូនគេគឺបរិញ្ញាហៅទឹកកុំមកនេះមកណែ
្មេងគេឲ្យហាយទឹកទៅមើលគេឲ្យហាយទឹកជឿបងទៅឆ្អឹងវារឹងមាំឆ្អឹងវារឹងមាំណាគេហាយទឹកគេហាយចាក់អូអូអូហាយចឹងណាអូអូអូចង់ហាយទឹកចង់ហាយទឹកឯក្មួយមើលណាអូយម៉ាក់ម៉ាក់ម៉ាក់ឲ្យហាយទឹកសោះនោះក៏មកខំទៅណាអុយមិនបានយកកូនខ្ញុំឲ្យរៀនហាត់ហើយតើកូនចៅឡើងតើកូនចៅនៅកែបទេកូនម៉ាក់អើយចាំមិនហាយទេកូនអើយអាគេនេះមិនចេះហាយទឹកអីទេកូនខ្ញុំងាប់ហើយមិនងាប់មករអមវិញមកមកចាក់ទឹកសមុទ្រអញ្ចឹងចេះអើយចាំខ្ញុំមិនបានទេងាប់អញនេះសាមខោអាលីងអូយកូនខំប្រៀនខ្មួយឲ្យហាយទឹកចង់ខ្មួយប្រញាប់យកទៅលុបប្រញាប់នៅបន្ទប់បង្រៀនអញ្ចឹងហាយចាក់កប៉ាល់ផងឈុតដូរ៉េមីគឺជាឈុតបំបត្តិជាប់មុខ 100% មួយឈុតមាន3មុខមានលេលៀបយប់លៀបថ្ងៃនិងវីតាមីនដូរ៉េមី1កំប៉ុងធានាថាបាត់ជាប់មុខបាត់មុនបាត់អាចរុយស្ដាងក្រហមចេញសរសៃមុខរលមុខមានមុនផ្កាស្បូនមុខខូចដោយសារប្រាជាតកាត់ឬបកច្រើនឈុតដូរ៉េមីព្យាបាលមុខខូចគ្រប់ប្រភេទតែងឲ្យមិនស្ដាយលុយប្រើបានទាំងបុរសនិងនារីចង់ចូលជាតំណាងចាយចាយចាប់ពី$250និង $450ទំនាក់ទំនងទូរស័ព្ទលេខ0888844449 092 977 0087ឬឆាតចូលเพจ